សួស្តីទាំងអស់គ្នាឥឡូវខ្ញុំបានមកលេងកំពង់ភ្លុកបងប្អូនបាទម្នាក់ឯងទេហើយខ្ញុំអត់ដឹងថានៅនេះគេជួលទូកមិនទេបងប្អូនឥឡូវខ្ញុំម្នាក់ឯងគេយក$10ហើយទូកប៉ុណ្្នឹងបងប្អូនណាដែលធ្លាប់ជិះធ្លាប់មកអីអាចខមមិនជួយប្រាប់ខ្ញុំផងព្រោះខ្ញុំអត់ដែរមកទេគឺជាលើកទី1ហើយខ្ញុំក៏ខ្ជិលនិយាយច្រើនដែរអញ្ចឹងណាហើយឥឡូវនេះយើងធ្វើដំណើរចេញទៅបងប្អូនបាទម្នាក់ឯងសុទ្ធក្នុងទូកមួយនេះបាទ$10ខ្ញុំគិតថាទៀងថ្លៃដែរប៉ុន្តែខ្ញុំមិនដឹងថាជាទូទៅគេយកប៉ុណ្ណឹងឬក៏មិនដែរបងប្អូនបាទបងប្អូនចាំជួយខមមិនប្រាប់ផងហើយឥឡូវនេះយើងធ្វើដំណើរទៅខាងភូមិគេណាបងប្អូនបាទភូមិលើទឹកហ្នឹងណាហ្នឹងហើយសម្រាប់យើងអត់ដែរមកគឺប្លែកភ្នែកមែនតើបងប្អូនសម្រាប់ភូមិមួយនេះបាទភូមិលើទឹកណាខាងកំពង់ភ្លុកខ្ញុំលើកទី1ហើយហ្នឹងហើយក៏ជិះទូកគឺលើកទី1ដែរបងប្អូននេះហើយឥឡូវយើងមកដល់កន្លែង restaurant គេអាហារដ្ឋានគេណាបងប្អូនបាទហើយនេះបាទកំងបាយឆាបន្លែសាច់ជ្រូកប៉ុន្តែបានមកគឺឆាបន្លែសុទ្ធហើយអត់អីទេញ៉ាំបានអត់អីទេឥឡូវយើងធ្វើការចុះជិះទូកលេងទូកនេះណាបងប្អូនបាទហើយទូកនេះដូចជាម្នាក់3រៀលហើយខ្ញុំជិះម្នាក់ឯងទេហើយនេះកងទូកខ្ញុំយកមកជាមួយទៅហ្នឹងឯងម្នាក់3រៀលហើយគេមានតកងទូកម្នាក់គេអ៊ំជូនយើងដើរលេងអញ្ចឹងណាបងប្អូនបាទ fresh មែនតើបងប្អូនក្នុងនេះហើយនេះខ្ញុំឃើញខាងជនជាតិបាទគាត់យកសភៅមកចែកក្មេងៗដែលគាត់រស់នៅទីនោះបាទសម្រាប់ផ្ទះគឺមើលទៅគឺធ្វើខ្ពស់ៗហ៎បងប្អូនបាទពេលទឹកឡើងមកគឺសង់ដល់អនុតហ្នឹងហើយឥឡូវនេះយើងធ្វើការចេញមកខាងទន្លេសាបទៅបងប្អូនបាទចង់ឃើញទន្លេព្រោះមនុស្សយើងក៏ដែរឃើញទន្លេបងប្អូនហ្នឹងហើយនៅតែដប់នៅតែព្រៃអញ្ចឹងណាឥឡូវបានមកដល់ឃើញទន្លេឃើញអីគេដាច់កតុយភ្នែកបងប្អូនអើយតែហើយមាន restaurant មួយដែលនៅកណ្ដាលទន្លេនេះបងប្អូនបាទហើយអត់សូវមានមនុស្សមកទេដល់ពេលនេះអញ្ចឹងណាដល់ពេលងីកបានមានមនុស្សមកច្រើនបងប្អូនហើយនេះដូចតែឯងសុតហ្មងហើយនឹងឃើញបងប្អូនដែរគាត់នេសាទជិះទូកនេសាទទៅនេសាទឆ្ងាយបាទឡើងដាច់កតុយភ្នែកហ្នឹងណាបងប្អូនហ្នឹងហើយនេះបាទដាច់កតុយភ្នែកមែនតើហើយដូចជាប្រហែលខេត្តជាប់ប្រហែលខេត្តដែរបងប្អូនខ្ញុំចាំអត់បានទេមានពោធិ៍សាត់មានកំពង់ឆ្នាំងមានបាត់ដំបងមានស្អីទៀតបងប្អូនបាទ4 5ខេត្តអញ្ចឹងណាហ្នឹងហើយបងប្អូនណាដែលខ្ជិលជិះឡានអីចង់ជិះទូកអីឆ្លងពីខេត្តមួយទៅខេត្តមួយអាចជិះបានបងប្អូនបាទហ្នឹងហើយសាក់ជិះទូកម្ដងមើលបងប្អូនបាទឃើញតំណងមែនតើហើយនេះយើងឡប់ទៅវិញហើយបងប្អូនហ្នឹងហើយក៏យើងឃើញនេះប្រជានេសាទអីចឹងពួកគាត់ទៅនេសាទរៀងឆ្ងាយបងប្អូនបាទខ្ញុំសួរតកងទូទៅខ្លះគាត់ថាមកវិញទូកទៅទេក៏មានដែរបងប្អូនបាទបានត្រេតបានអីចឹងណាបើយើងនេសាទនៅចិត្តហ្នឹងគឺអត់មានទេហ្នឹងហើយវីដេអូចុងក្រោយគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណសម្រាប់ការមើលវីដេអូខ្ញុំរហូតដល់ចប់បងប្អូនហើយកុំភ្លេចទៅលេងទាំងអស់គ្នានៅកំពង់ភ្លុកនៅខេត្តសៀមរាបបាទនៅស្រុកប្រាសាទបាគងបងប្អូនបាយបាយ